ខុសគ្នាមានឈ្មោះខុសគ្នាក៏ប៉ុន្តែជីវិតរបស់គេការងាររបស់គេប្រចាំថ្ងៃនៅផ្ទះក្តីនៅខាងក្រៅផ្ទះក្តីនៅកន្លែងធ្វើការក្តីគឺគេធ្វើត្រឹមត្រូវតាមច្បាប់តាមធម៌តាមវិន័យដើម្បីឲ្យសេចក្តីសុខមាននៅក្នុងសង្គមនៅក្នុងប្រទេសជាតិនៅក្នុងពិភពលោកទាំងមូលហ្នឹងហៅថាបុណ្យហ្នឹងមកអញ្ចឹងដែលណាធ្វើបុណ្យនៅក្នុងបានហើយបុណ្យហ្នឹងទៅតាមជាប់យើងជានិច្ចនៅគ្រប់ជាតិខ្ញុំជាតិណាទៅដល់ក៏ជាតិមនុស្សជាតិប្រព្រំជាតិទេវតាជាតិប្រអិនជាតិណាក៏ដោយគឺថាសុទ្ធតែមានបុណ្យទៅជាមួយបុណ្យរបស់យើងនៅវិណាឲ្យយើងអរជួនកាលអ្នកខ្លះមានបន្តិចជួនកាលអ្នកខ្លះមានបន្តច្រើនអរទៅតាមអ្វីអ្វីដែលយើងធ្វើដោយកាយវាចាចិត្តរបស់យើងមិនមមចំណាប់ចំនួនទៅបានបន្តបានកសល់ច្រើនទៅមិនយល់មកហើយការដែលធ្វើបន្តហ្នឹងវាប្អាយទៅលើសំភារៈហ្នឹងផងប្អាយទៅលើចិត្តរបស់យើងផងជួនកាលយើងធ្វើបុណ្យមានតែចិត្តក៏កើតមានបុណ្យដែរយល់មកមានតែវាចាក៏កើតបុណ្យដែរមានតែកាយក៏កើតបុណ្យដែរហ្នឹងយល់ប៉ុន្តែបើមានទាំងចិត្តទាំងវាចាទាំងកាយផងព្រមគ្នានៅក្នុងការធ្វើបុណ្យធ្វើកុសលធ្វើអំពើល្អហ្នឹងបានបុណ្យបានកុសលច្រើនយល់មកជួនកាលយើងបាននិយាយអីទេយើងគ្រាន់តែគិតយើងគិតដល់បុណ្យរបស់យើងណាយើងចង់ធ្វើបុណ្យនេះយើងចង់ធ្វើបុណ្យនោះណាយើងត្រេកអរជាមួយនឹងបុណ្យអ្នកដតីធ្វើអញ្ចេះបុណ្យអ្នកដតីធ្វើអញ្ចឹងយើងមានចិត្តអញ្ចឹងក៏កើតបុណ្យជួនកាលយើងនិយាយខ្ញុំហ្នឹងយើងនិយាយប្រើពាក្យសម្ដីល្អប្រកបទៅដោយកុសលចេតនាក៏ស្អាតបុណ្យដែរអូយើងនិយាយណាខ្ញុំប្របួរគ្នាធ្វើបុណ្យយើងនិយាយអំពីបុណ្យនោះបុណ្យនេះបុណ្យនោះយើងធ្វើឯណាធ្វើឯណោះសบายចេះសบายចុះណាខ្ញុំត្រេកអរបុណ្យចេះបុណ្យចុះទៅពីកាយយើងធ្វើតែម្ដងណាខ្ញុំណាយើងធ្វើតែម្ដងគឺថាយើងយកតែទៀនយកវត្ថុស្អីមួយមកបូជាចំពោះគុណប្រាថ្នាត្រៃដូចជាការដូចជាទៀនដូចជាធូបដូចជាដើម
មកអុជថ្វាយចំពោះគុណរតនត្រ័យនឹងក៏បានបន់ដែរហ្នឹងមកចឹងបន់ដើម្បីបានបន់បានកសលច្រើនតលយើងហ្នឹងមានទាំងកាយវិជ្ជាចិត្តទាំងអស់រួមគ្នាក្នុងការធ្វើបន់កសលហ្នឹងបានបន់បានកសលច្រើនចឹងហើយពេលដែលយើងធ្វើយើងត្រូវសង្រួមហ្នឹងមកសង្រួមកាយសង្រួមវិជ្ជាសង្រួមចិត្តរបស់យើងឲ្យមាំអស់ស្ងៀមស្ងាត់កុំឲ្យស្ទើសកុំឲ្យតែងកុំឲ្យប៉ះកុំឲ្យពណ៌កុំឲ្យបែកអារម្មណ៍ទៅណាទៅណីឲ្យនៅតែក្នុងអំពើល្អរបស់យើងហ្នឹងបានយើងហ្នឹងបានបន់បានកសលបានសុខបានស្ងប់នៅច្រើនហើយបន់ហ្នឹងគឺស្អីញោមបន់ហ្នឹងគឺសន្តានังបុណាតិសោធិតិតិសភាវៈណាធ្វើចិត្តរបស់យើងឲ្យរួចចាកអំពីអកុសលមូលទាំង3គឺលោកៈទ្រុសៈមោហៈហើយតបន់ញោមមកមេភិកវេបញ្ញាណังបយដ្ឋសុខសតังភិកវេអតិវចនังយតិទាំងបញ្ញាណังមេភិកខទាំងឡាយមិនគប្បីខ្លាយខ្លាចបន់នោះឡើយព្រោះបន់នឹងជាសេចក្តីសុខរបស់អ្នកបងគឺសេចក្តីសុខបងគឺប្រះចាកអកុសលមូលទាំង3សេចក្តីសុខកើតមានដោយសារការប្រះចាកនៅអកុសលមូលទាំង3នោះអញ្ចឹងសុខយើងមើលឃើញខ្លួនយើងគឺសុខនៅក្នុងកាយសុខនៅក្នុងវាចាសុខនៅក្នុងចិត្តហ្នឹងណាព្រោះសុខហ្នឹងដែលយើងមើលទៅឃើញសុខប្រកបច្បាស់មែនតើគឺសុខមកពីសេចក្តីស្ងប់ញោមស្ងប់កាយរបស់យើងនឹងវាស្ងប់ចិត្តរបស់យើងវាស្ងប់វិចារណ៍របស់យើងនឹងវាស្ងប់ហើយហេតុអីបានជាស្ងប់ពីព្រោះកិលេសនឹងវាថយចុះញោមកិលេសថយចុះបើកិលេសខ្លាំងពេកអត់ស្ងប់ទេញោមកិលេសមានន័យថាការសៅមងនៅក្នុងចិត្តរបស់យើងណាញោមអាការសៅមងនៅក្នុងចិត្តរបស់យើងនឹងច្រើនណាព្រះសម្មាសម្ពុទ្ធរាប់ឈ្មោះកិលេសហ្នឹងឃើញ1500កិលេសហ្នឹងញោមក្នុងចិត្តកាយវិចារបស់យើងហ្នឹងគឺថារាប់ទៅឃើញច្រើនព្រះសម្មាសម្ពុទ្ធរូបរោឃើញណាញោមរាប់ដល់សង្ខេបទៅមាន3ញោម3ស្អីញោម3គឺលោភៈទោសៈមោហៈហ្នឹងញោមហ្នឹងមូលធំជាងគេបំផុតមូលមកអញ្ចឹងយើងត្រូវយល់អំពីលោភៈហ្នឹងឲ្យច្រើនត្រូវយល់អំពីទោសៈហ្នឹងឲ្យច្រើនត្រូវយល់អំពីមោហៈហ្នឹងឲ្យច្រើនយើងដឹងអូចិត្តអាញ់មិនចេះឥឡូវនេះអ្នកស្គាល់ចិត្តរបស់យើងពីណាចិត្តខឹងដឹងអូអាហ្នឹងទោសៈហ្នឹងកិលេសណាញោមពីណាចិត្តលោភលួនអូដឹងអូចិត្តហ្នឹងលោភលួនហ្នឹងកិលេសពីណាចិត្តវង្វេងមិនដឹងខុសត្រូវមិនដឹងសច្ចៈធម៌មិនដឹងការពិតហ្នឹងដឹងចិត្តរណៃអូចិត្តវង្វេងហ្នឹងកិលេសណាយោដឹងចឹងទៅពេលដឹងទៅយើងហាមខ្វាត់ចិត្តរបស់យើងទុកចិត្តរបស់យើងបានហើយវាជួយយើងដឹងយើងដឹងមិនអាចទុកបានទេចិត្តតែខំត្រឹងអញត្រូវអញត្រមអញល្អចិត្តតែមកកាន់កិលេសតទៅទៀតណាយោអញ្ចឹងយើងដឹងកិលេសយើងទុកចិត្តរបស់យើងកុំឲ្យកិលេសហ្នឹងវាកើនឡើងហើយយើងធ្វើចិត្តរបស់យើងស្ងប់បានតែយើងអាចទុកយើងធ្វើស្ងប់បានស្ងប់ចិត្តរបស់យើងបានច
ឹងមានតែបញ្ញាមួយគួតដែលអាចទប់បានខ្ញុំអត់មានបញ្ញាទប់បានគឺបីគេឃើញប្រាប់ថាមិនក៏ខំចាស់ណាស់ប្រកែកប្រាប់គេថាមិនខំទៀតតែគេឃើញបាស់លាស់ថាមិនខំថាមិនខំទៀតតែខ្ញុំមកប្រកែកថាមិនខំមិនបានចិត្តមនុស្សបាក់មិនសួរណាខ្ញុំបើនិយាយទៅដល់ខ្លួនយើងណាខ្ញុំគេឲ្យថាប្រែប្រួលយើងសិក្សាពុទ្ធសាសនាគឺដើម្បីស្គាល់ខ្លួនយើងស្គាល់ចិត្តយើងណាខ្ញុំអប់រំបន្ទុំចិត្តរបស់យើងនឹងឲ្យស្ងប់យើងបានសុខពិតប្រាកដសុខពិតប្រាកដហ្នឹងมันចាំបាច់ដល់ណាឲ្យតម្លៃយើងណាខ្ញុំកុំបងពីអ្នកដន្តីឲ្យតម្លៃសរសើរកោតក្រែងអីយ៉ាងណាយ៉ាងណាយើងធ្វើតែល្អខ្លួនយើងទៅអ្នកណាថាម៉េចក៏ថាទៅណាខ្ញុំគេមើលឃើញល្អគេថាល្អទៅព្រោះគេមើលឃើញมันល្អពីព្រោះផ្នែកទីគេមើលទៅឃើញมันល្អគេមើលឃើញល្អអាហ្នឹងផ្នែកវាខុសគ្នាណាខ្ញុំជាសេរីភាពរបស់គេជាបញ្ញារបស់គេការមើលឃើញរបស់គេព្រោះនេះជាសិទ្ធិសេរីភាពរបស់មនុស្សម្នាក់ម្នាក់ប៉ុន្តែការពិតវានៅតែពិតណាញោមព្រោះការពិតខុសត្រូវល្អអាក្រក់យ៉ាងណាយ៉ាងណាគឺនៅទៅលើទង្វើរបស់យើងលើការលើផលណាញោមព្រោះមិនលើអ្នកដតីឲ្យតម្លៃសព្វសាទេបើអ្នកដតីឲ្យតម្លៃមិនប្រកបទៅដោយអកតិ4នឹងវាល្អណាខ្ញុំណាមិនមកប្រកបទៅដោយអកតិ4អាហ្នឹងមិនអល់ទេខុសហើយណាខ្ញុំខ្ញុំចាំអកតិ4អត់ខ្ញុំរៀបកាត់ឲ្យមុនពេញបានណាចាំមិនដេកគុណព្រោះអកតិ4ទី1ឋានទីអកតិទី2ទោសាអកតិទី3មោហាអកតិទី4ភញាអកតិញាខ្ញុំភញាមិនចាំឲ្យទៅបង្ហើមកមិនមនុស្សដែលមើលទៅឃើញល្អក្រក់បានប៉ិតប្រកបហ្នឹងតលវាចាអកតិទាំង4ហ្នឹងណាបើមានអកតិទាំង4នៅក្នុងចិត្តហើយកាត់សេចក្តីមិនដឹងខុសត្រូវមិនដឹងល្អក្រក់ប៉ិតប្រកបហ្នឹងណាញោមអញ្ចឹងធម៌ព្រះលោកឲ្យមានលោកកុំឲ្យមានអកតិទាំង4ហ្នឹងបានឃើញសច្ចធម៌និងឃើញការប៉ិតណាញោមឆន្ទាគតិស្រឡាញ់តើស្រឡាញ់ឃើញស្អីក៏ល្អដែរអញ្ចឹងណាអើទូសាគតិស្អប់តើស្អប់ហើយគឺស្អីក៏អាក្រក់ដែរណាញោមហើយមោហាគតិពងវិញពងវិញគឺអត់មានបញ្ញាណាញោមអត់មានបញ្ញាពិចារណាហេតុផលគឺការពិតអាយ៉ាណាយ៉ាងណាទៅថាត្រូវមិនខាតណាញោមមោហាគតិហ្នឹងគឺมันឃើញសច្ចធម៌มันមានសច្ចធម៌តាមទស្សន័យពុទ្ធសាសនាมันមានសច្ចធម៌ញោមមើលមិនឃើញសច្ចធម៌ទុក្ខសច្ចៈសមុទ័យសច្ចៈនិរោធសច្ចៈមគ្គសច្ចៈណាញោមពងវិញមើលមិនឃើញសច្ចធម៌ហ្នឹងមើលមិនឃើញការពិតទេណាញោមណាព្រោះហើយទី4សតិគតិបុភ័យខ្លាចអ្នកដតីសំឡុតគម្រាមកំហែងធ្វើបាបមានទុក្ខនឹងទុក្ខយ៉ាងម៉េចយ៉ាងម៉េចហ្នឹងទៅឃើញសច្ចធម៌យ៉ាងម៉េចកើតណាញោមព្រោះឃើញកើតទេវិញ្ញាណភ័យហើយអត់ឃើញការពិតទេណាពងវិញរង្វាន់វល់វល់នៅក្នុងនោះឧទាហរណ៍ថាញោមចូលទៅក្នុងព្រៃភ័យណាញោមចូលទៅក្នុងព្រៃភ័យខ្លាចទៅភ័យខ្លាចនោះរកផ្លូវឃើញណាញោមអត់ឃើញទេតោះហើយបំបត្តិការភ័យខ្លាចពិចារណាមើលទៅឃើញអមើលទៅយូរថ្ងៃមើលដើមឈើមើលអីយ៉ាងណាយ៉ាងណាមានបញ្ញានៅក្នុងនោះមិនភ័យមិនខ្លាចនឹងរកឃើញណាញោមថ្ងៃនេះសូមលើកយករឿងមួយមក
សំដែងចែកជូនលោកជាទីសម្រាប់រឿងហ្នឹងចូលនៅក្នុងធម៌ដែលអាត្មាលើកឡើងខាងដើមដែរគឺការដែលយើងកើតមកវាមានការវិវត្តពីក្មេងទៅចាស់ណាញោមពីចាស់ទៅក៏អស់បន់ហ្នឹងវាប្រែប្រួលរហូតចឹងទៅដល់ពេលដែលយើងទ្រាំមិនបានគ្មានពីណាជួយយើងកើតព្រោះយើងអស់បន់យើងទៅកើតនៅភពថ្មីបងហើយរឿងហ្នឹងឲ្យឈ្មោះហៅថារឿងមគ្គទេវរាជយល់មកមគ្គទេវរាជថ្ងៃមួយព្រះសម្មាសម្ពុទ្ធរួមទាំងភិក្ខុសង្ឃផ្សេងផ្សេងផងនិមន្តទៅអូជៀនអំពវ័នយល់មកអូជៀនយើងស្គាល់ជៀនណាចូលសួនច្បារយើងស្គាល់ណាអូជៀននិងសួនច្បារខុសគ្នាណាយល់មកអត់គ្នាទេពាក្យតាំងខ្លួនខុសគ្នាខុសគ្នាអូជៀនកន្លែងស្ដាច់ហើយអូជៀននោះគឺជាកន្លែងដែលមានដើមឈើធំធំល្អល្អហើយគេទុកសម្រាប់មនុស្សទៅលេងកំសាន្តនៅទីហ្នឹងគេហៅថាអូជៀនដូចជាមូសលូផាកយល់អូនេះហៅអូជៀនណាហ្នឹងមានដើមឈើអញ្ចឹងយល់ទៅដើមឈើធំធំច្រើនយ៉ាងទៅគេហៅថាអូជៀនដល់ពេលសួនច្បារដូចជា botanical garden គេណាគេណាយល់មកអូគឺទីកន្លែងគេដាំផ្កាកន្លែងគេដាំផ្កាដាំឈើតូចតូចទុកឲ្យយើងពីរីត្រីអចឹងណាយល់មិនហៅសួនច្បារគេអូជៀនគឺដាំឈើធំធំណាយល់មកអូជៀនលំពីនីណាយល់អូជៀនអំពវ័នអូពេញតួអូជៀនអូពេញទីតោជើងយករាសានឹងណគេហៅអូជៀនយំដល់លឺលឺតោស្នាមមើលប្រែអូជៀនអំពវ័នហ្នឹងមានន័យថាអូជៀនមានដើមស្វាយនៅនឹងណាយំហ៎ដើមស្វាយច្រើនណាស់តែដើមស្វាយណាយំអំពវ័នហ្នឹងប្រែថាព្រៃស្វាយក៏អំពែអំពែហ្នឹងប្រែស្វាយវ័នហ្នឹងវណ្ណណហ្នឹងគឺព្រៃខ្ញុំមកខ្ញុំអូជៀនអំពវ័នហ្នឹងគឺអូជៀនដែលមានព្រៃស្វាយហ្នឹងព្រៃដើមស្វាយណាខ្ញុំព្រះសម្មាសម្ពុទ្ធទៅគូមនៅហ្នឹងហើយកលេសបណេតទៅឃើញដើមស្វាយហ្នឹងច្រើនស្អាតនៅក្នុងអូជៀនអញ្ចឹងទៅក៏ញញឹមញញឹមហើយធម្មតាព្រះសម្មាសម្ពុទ្ធត្រួងញញឹមគឺមានហេតុញញឹមមានហេតុហើយព្រះអនន្តនៅជាប់ព្រះសម្មាសម្ពុទ្ធរហូតព្រះអនន្តនឹងសួរព្រះសម្មាសម្ពុទ្ធហេតុអីក៏ព្រះអង្គញញឹមតើមានរឿងអីហេតុការអីញញឹមហ៎ព្រះអនន្តជាព្រះឧបត្ថាញញឹមព្រះឧបត្ថាហ្នឹងគឺជាអ្នកបម្រើព្រះញញឹមសូមចំណិតតាមជាប់ព្រះរហូតសូមបាយតាមបានទៅជាមួយព្រះទេសនានៅណាក៏សូមឲ្យព្រះហ្នឹងទេសនាម្ដងទៀតដើម្បីឲ្យស្ដាប់ដើម្បីស្ដាប់ប្រចាំទាំងអស់ព្រះអនុនឹងធម្មតាណាយមនិស័យរបស់លោកហើយព្រះអនុនលោកសួរព្រះសម្មាសម្ពុទ្ធអញ្ចឹងទៅក៏ព្រះសម្មាសម្ពុទ្ធរៀបរាប់ប្រាប់ព្រះអនុនថាមនីលអនុន
អូឈានអំពវ័ននឹងហើយដែលតថាគតធ្លាប់មកចម្រើនឈាននៅទីហ្នឹងឯមកកំសាន្តសប្បាយជាមួយនឹងបរិវារផ្សេងផ្សេងនៅទីហ្នឹងជាយូរវាណាស់មកហើយព្រះអនុនឹងក៏ទូសួរថាអញ្ចឹងសូមព្រះមានប្រភពមានពុទ្ធិកាសំដែងនៅរឿងរ៉ាវហ្នឹងតើវាយ៉ាងម៉េចទៅព្រះថាពីអតីតជាតិអតីតកាលយូរណាស់មកហើយហ្នឹងព្រះសម្មាសម្ពុទ្ធនឹងទ្រង់សំដែងអំពីអតីតជាតិរបស់ព្រះអង្គហ្នឹងកាលនោះគឺព្រះអង្គបានកើតជាព្រះរាជាមួយព្រះអង្គព្រះនាមមគ្គទេវរាជហើយមគ្គទេវរាជនឹងជាស្ដេចមិនមានសេចក្តីប្រមាទជាស្ដេចពុសាមើងម៉ាត់ជាស្ដេចល្អត្រឹមត្រូវក្រងរាជសម្បត្តិហើយនឹងប្រតិបត្តិនៅសុចរិតធម៌អត់មានប្រមាទអត់មានធ្វើប្រហែសណាញោមខ្ញុំយល់ប្រមាទណាប្រមាទហ្នឹងគឺបោះជើងរមកដល់ស្អាតនឹងតអញ្ញមមានន័យថាមិនធ្វេសប្រហែសមិនធ្វេសប្រហែសដូចជាញោមអញ្ចឹងដូចញោមរាល់ថ្ងៃអញ្ចឹងគឺថាញោមមិនធ្វេសប្រហែសទេឲ្យតែថ្ងៃសិលគឺមកហើយបើមិនចាំថ្ងៃសិលគឺគេខ្លួនឯងដើម្បីមកសិលមកវត្តធ្វើបុណ្យធ្វើកុសលអញ្ចឹងទៅឬក៏ញោមនៅផ្ទះនៅសុបាយមិនបានមកវត្តមិនបានមកសិលក៏ខំប្រឹងធ្វើអំពើល្អរក្សាសិលអញ្ចឹងហ្នឹងហៅថាមិនប្រមាទហ្នឹងមិនប្រមាទមិនធ្វើប្រហែសមិនបដៅពេលវេលាឲ្យកន្លងផុតទៅដល់មិនបានធ្វើបន់ដល់មិនបានធ្វើសុចរិតធម៌ទេមគ្គទេវរាជគឺអញ្ចឹងគឺល្អស្ដេចនឹងល្អណាស់ហើយមានប្រជួន 18,000 ឆ្នាំញោមមានប្រជួនកាលនោះណាកាន់តែព្រះសម្មាសម្ពុទ្ធទ្រង់យោនយកកំណើតជាអញ្ញកទេវរាជហ្នឹងគឺទេវរាជហ្នឹងមានប្រជួន 13,000 ឆ្នាំញោមចូល 13,000 ឆ្នាំព្រះអង្គតែងនាំបរិវារនិងមន្ត្រីរាជវង្សានុវង្សទៅប្រសាលសួនអំពវ័នហ្នឹងញោមអជាអំពវ័នហ្នឹងដូចញោមសពថ្ងៃចឹងណាពេលណាសម្រាប់ពីការងារផ្សេងផ្សេងនាំកូននាំចៅនាំបងប្អូនញាតិមិត្តផ្សេងផ្សេងទៅកំសាន្តនៅឧឈានមានអាកាសធាតុល្អមានព្រៃឈើល្អស្អាតជាងគេឋានរបស់យើងជាងប្រមរាជវាំងទៅកំសាន្តនៅក្នុងមគ្គទេវរាជនឹងបានប្រាប់ទៅខ្មាន់ប្រកេះយល់មកខ្ញុំយល់ខ្ញុំស្គាល់ខ្មាន់ប្រកេះហ៎ខ្មាន់ប្រកេះហ្នឹងមានន័យថាជាអ្នកកាត់សក់ថ្វាយព្រះជាណាញោមជាអ្នកថែរក្សាសក់កាត់សក់ថ្វាយព្រះជាហ្នឹងណាដូច្នេះសក់ប្រកេសារបស់ព្រះជាហ្នឹងគឺមានអ្នកថែរក្សាមានអ្នកកាត់មានអ្នកទុកមានអ្នកមើលអញ្ចឹងណាញោមគឺថាអ្នកហ្នឹងសម្រាប់តែមើលប្រកេសារបស់ព្រះជាពេលណាកាត់ពេលណាមិនកាត់អីណាញោមព្រះជាហ្នឹងក៏ប្រាប់ខ្មាន់បកេះនឹងថាបើកាលណាឃើញសក់ស្កូវសូម្បីតែមួយ
មួយសរសៃហ្នឹងសូមឲ្យប្រាប់សូមឲ្យប្រាប់ព្រះរាជាហ្នឹងណាស្ដាប់ណាបាទភ្លេចប្រាប់ខាងមកគេថាត្រូវមើលសក់របស់ព្រះរាជាហ្នឹងខ្ញុំកណ្ដាមើលរឿងហ្នឹងដែរតែអត់ចាំព្រឹងសូដូចគុណនឹងគេថាបើកណ្ដាធ្លាក់មកសរសៃឲ្យប្រាប់មិនធ្លាក់ទេឃើញស្កៅសំបីមួយសរសៃនឹងឲ្យប្រាប់ថ្ងៃមួយខ្មាន់ប្រកេះហ្នឹងបានឃើញប្រកេះសាព្រះរាជានឹងស្កៅហើយស្កៅមិនស្កៅច្រើនស្កៅតែមួយគេតែមួយខ្ញុំទៅស្កៅតែមួយមើលឃើញដែរបន្តខ្មាន់ប្រកេះនឹងប្រកែមែនហ្នឹងបងមើលឃើញបងមើលឃើញប្រកេះសាមួយសរសៃរបស់ព្រះរាជានឹងស្កៅហើយពេលស្កៅក៏យកសន្ទាសមាសយល់មកសន្ទាសមាសហ្នឹងភាសាបាលីគេហៅសន្ទាសមាសគឺប្រដាប់សម្រាប់ដកសក់ណាញោមគេសន្ទាសន្ទាសន្ទាតសន្ទាតគេហៅសន្ទាយើងហៅចន្ទាហ្នឹងអាសន្ទាមិនដូចចន្ទាដូចអីចឹងយាយចន្ទាដកភាសាសន្ទាណាញោមសន្ទាហ្នឹងមិនសន្ទាធម្មតាគឺមាសទេណាញោមមាសធ្វើពីមាសអញ្ចឹងយកសន្ទាមាសហ្នឹងមកដកព្រះកេសារបស់ព្រះរាជាព្រះកេសារមួយសរសៃស្កើនោះណាញោមដល់ហើយក៏ថ្វាយព្រះរាជានឹងតតដល់ព្រះរាជានឹងតតព្រះរាជាកើតនៅសេចក្តីសង្វេគញោមចាកើតនៅសេចក្តីសង្វេគក៏កើតនៅការឃើញថាខ្លួនឯងចាស់ហើយគួរប្រព្រឹត្តសុចរិតធម៌នឹងឲ្យបានច្រើនជាងសពថ្ងៃចាំហើយក៏ហៅព្រះរាជបុត្រច្បងហ្នឹងមកជួបហើយឲ្យរីកសម្បត្តិទាំងអស់ទីតាទៅឲ្យរាជបុត្រច្បងហ្នឹងហើយក៏ប្រគល់ដីមួយកន្លែងទៅឲ្យក្មាន់ប្រកេះហ្នឹងណាញោមគ្រប់គ្រងថែរក្សារស់នៅហ្នឹងតើមគ្គទេវរាជហ្នឹងក៏លាលែងចេញពីព្រះរាជាហើយចេញពីព្រះបរមរាជវាំងហើយទៅនៅក្នុងឧឈានអំពវន្ធហ្នឹងយល់ដាក់រាជក៏ដាក់រាជក៏ដាក់រាជឲ្យរាជវត្តបងហ្នឹងហើយទៅនៅជាតបឲ្យស័យទៅក្នុងឧឈានអំពវន្ធហ្នឹងហើយចម្រើនឈានរហូតដល់បានសម្រេចធរជន់គូហើយអស់បច្ចុប្បន្នមានអាយុទៅក៏បានទៅកើតនៅឋានព្រហ្មលោកយល់មកឋានព្រហ្មលោកព្រះរាជាផ្សេងផ្សេងវងសានវងគណតោណតាដែលនៅបន្តវងតកូលគ្រប់គ្រងពីសម្បត្តិតតមកហ្នឹងគឺចំនួន48000ដំណ48000ដំណទាំងអស់គ្នាហ្នឹងគឺថាធ្វើតាមបំណងរបស់អ្នកអ្នកកទេវរាជហ្នឹងណាញោមដល់តាមហ្នឹងទាំងអស់អញ្ចឹងអរមានន័យថាត្រូវមានខ្មាន់ប្រកេះម្នាក់ចាំមើលប្រកេះហ្នឹងកាលណាបើស្កើប្រាក់ដឹងថាខ្លួនឯងមានសក់ស្កើហើយក៏លាលែងរីសម្បត្តិហើយក៏ទៅបួសជាតបុរសនៅក្នុងអជាញអំពវន្ធហ្នឹងធ្វើធរសម្រាប់ឈានហើយបានទៅកើតនៅឋានព្រំទាំងអស់គ្នារហូតទៅណាញោមរហូតទៅ48000ដំណតែយូរណាស់យោតើពេលព្រះរាជាចុងក្រោយគេទៅគេណាយោព្រះរាជាចុងក្រោយគេទៅគេមិនធ្វើតាមកំឡងព្រះរាជាមុនមុនអត់ធ្វើតាមកំឡងព្រះរាជាមុនមុនកើតសេចក្តីប្រមាទ
ມັນស្រឡាញ់នៅសុចរិតធម៌ມັນស្រឡាញ់នៅអំពើល្អប្រមាថពេលប្រហែលណាយោមេខៈទេវរាជនឹងដែលបានទៅកើតនៅឋានព្រំហើយនៅតែមើលមកព្រះជាវងសានៅវងយោនៅតែមើលមកនៅតែមើលថាអ្នកនេះធ្វើអីអ្នកនោះធ្វើអីហើយវាយ៉ាងម៉េចហើយព្រះជាវងសានៅវងមកកោហ្នឹងវាយ៉ាងម៉េចណាយោតតមើលតតមើលពីឋានព្រំលោកមកយោមានចឹងដែរណាព្រះសីកោសាសនាមានចឹងដែរពុកម្ដាយញាតិញោមគ្រប់គ្នាក៏មានចឹងដែរបើយើងដឹងតែខ្លះក៏ដឹងណាញោមគុំញោមបណ្ដាមើលនៅក្នុងសភៅថាអសភៅដែលជើញព្រះប្រហមអាចមើលបានវត្តជុំវិញ100យោចអើយើងឃើញទាំងអស់មេខៈទេវរាជហ្នឹងបានឃើញព្រះរាជានឹងប្រមាថខុសកន្លងពីព្រះរាជាមុនមុនអញ្ចឹងក៏ជាយត់មកកើតជាមនុស្សនៅក្នុងតែនៃអគ្គមហាសីនៃព្រះរាជាណាព្រះរាជាដែលចុងពៅវិញណាញោមមកកើតនៅនឹងបានកើតនៅនឹងអញ្ចឹងទៅពួកកើតនឹងក្នុងគោលម្ដងថាដើម្បីអប់រំព្រះរាជាពៅគេហ្នឹងកុំឲ្យប្រមាថកុំឲ្យប្រមាថឲ្យប្រតិបត្តិនៅសុចរិតធម៌អំពើល្អតាមគំរូព្រះរាជាមុនមុនអញ្ចឹងណាញោមបានប្រសូតមកក៏មានពណ៌សម្បុរស្រស់បោះស្អាតអលើសពីមនុស្សធម្មតាប្រុំណាញោមប្រុំមកចាប់ជាតិកំណើតណាញោមអញ្ចឹងបៃតាណាព្រះជាបៃតាពៅគេហ្នឹងក៏កើតសេចក្តីភ្ញាក់ផ្អើលថាខុសខ្លែងចម្លែកពីមនុស្សធម្មតាហើយព្រាមផ្សេងផ្សេងដែលជាអ្នកចេះដឹងនៅត្រៃវេទជាអ្នកចេះមើលលក្ខណៈរបស់មនុស្សណាញោមក៏ហៅព្រាមមកមើលថាតើលក្ខណៈរបស់ព្រះរាជបុត្រនឹងមានអបនិស័យយ៉ាងម៉េចខ្លះណាញោមហើយព្រាមបកែញោមព្រាមអាចមើលលក្ខណៈមនុស្សបានព្រោះមនុស្សមានលក្ខណៈណាញោមបាទជើងបាទដៃចរិតលក្ខណៈអីផ្សេងផ្សេងទាំងអស់កើតចេញពីបុណ្យហើយព្រាមនឹងអាចមើលបុណ្យពីអតីតជាតិនៃមនុស្សបានណាញោមព្រាមក៏មើលទៅឃើញព្រះរាជបុត្រហ្នឹងក៏ដឹងថាអូព្រះរាជបុត្រនេះមិនមែនមនុស្សធម្មតាទេគឺជាព្រះរាជាមុនគេបងអស់ដែលពីដើមហ្នឹងពលនាមមគ្គទេវរាជឥឡូវបានមកកើតនៅក្នុងមនុស្សលោកនេះដោយយល់បុណ្យនៃព្រះរាជាដូច្នោះក៏ឲ្យឈ្មោះថានាមរាជកុមារនាមរាជកុមារមានន័យថាកុមារហ្នឹងគឺកុមារពីកាលមុនជាព្រះរាជាឥឡូវនេះមកកើតនៅក្នុងតកូលព្រះរាជាដដែលគឺវល់វល់ដូចជាកង់រទេសមកកើតនៅកន្លែងហ្នឹងដដែលឈ្មោះហ្នឹងមានន័យថាអញ្ចឹងណាញោមអញ្ចឹងមើលនៅក្នុងពុទ្ធសាសនាគេឲ្យឈ្មោះមិនចេះឲ្យឈ្មោះណាញោមគេឲ្យឈ្មោះទៅតាមបុណ្យកុសលតាមបុណ្យកុសលដែលខ្លួនបានធ្វើកន្លងមកគេមើលឃើញបុណ្យរបស់យើងហ្នឹងគេឲ្យឈ្មោះតាមហ្នឹងហើយខ្មែរយើងពីដើមក៏ឲ្យឈ្មោះអញ្ចឹងញោមគឺឲ្យអ្នកចេះបុរាណហ្នឹងគាត់មើលឃើញញោមឃើញលក្ខណៈរបស់កូនយ៉ាងម៉េចដាក់ឈ្មោះអញ្ចឹងដល់ពេលឥឡូវយើងមិនគិតទេតែដាក់ឈ្មោះហ្មងតាមតម្លៃណាញោមតាមតម្លៃជួនកាលឥឡូវខ្មែរយើងឥឡូវដាក់ឈ្មោះពីរបន្ទាត់មកបន្ទាត់ក៏មានឈ្មោះច្រើនញោមផងវៃអត់ចាំជាពិសេសនៅនេះចៅណា
មាន middle name first name នេះជួនជាតិគេជួនជាតិយើងជួនជាតិខ្មែរយើងមានតាំងពីដែរអូហ្នឹងឥឡូវរៀនលើសពីគេដាក់ឈ្មោះច្រើនមាន first ហើយមាន middle ខ្មែរយើងមិនបានគិតពី middle name ណាឥឡូវហ្នឹងឈ្មោះវែងឈ្មោះវែងទៅហ្មងឈ្មោះវែងវែងពេកបាទវែងមែនតើខ្មែរយើងតម្រូវដាក់ឈ្មោះពីម៉ាក់ហ្នឹងយើងតកមួយម៉ាក់ខ្លួនយើងមួយម៉ាក់ហ្នឹងឥឡូវហ្នឹងបាទគំនិតហ្នឹងតើជាគំនិតដាក់ឈ្មោះឲ្យតែពីរស់ឲ្យវែងព្រោះប្រែគ្រូអញ្ចឹងយើងមើលទ្រឹស្ដីពុទ្ធសាសនាគឺមិនមែនគ្រាន់តែដាក់ឈ្មោះអត់ន័យណាញោមដាក់ឈ្មោះគឺមានន័យជាប់ជាមួយនឹងអតីតកាលដែលខ្លួនឯងបានធ្វើកន្លងមកទាំងនឹងបច្ចុប្បន្នផងណាញោមមានន័យគាត់ដាក់ឈ្មោះអញ្ចឹងហើយដល់ពេល memory កុមារហ្នឹងមានវ័យវឌ្ឍនាការពេញវ័យក៏ដឹកនាំរាជវង្សានុវង្សគ្រប់គ្នាត្រីរាជការមហាអាមាត្យអ្នកធ្វើការទាំងអស់នៅក្នុងព្រះបរមរាជវាំងក្នុងនគរហ្នឹងគឺថាឲ្យស្រឡាញ់នៅសុចរិតធម៌ញោមឲ្យស្រឡាញ់ធ្វើល្អស្រឡាញ់បុណ្យនឹងគ្រប់គ្រប់គ្នាពន្យល់ដឹកនាំទីធម៌អាទេសនាអញ្ចឹងណាញោមគ្រប់គ្នាទាំងអស់ហ្នឹងក៏គោរពតាមធ្វើតាមស្ដាប់តាមពីរហូតដល់ព្រះបិតាដែលពីដើមឧបមាទមិនស្រឡាញ់នៅសុចរិតធម៌ហ្នឹងក៏កែប្រែជីវិតមកស្រឡាញ់សុចរិតធម៌ហើយនៅពេលចាស់មានសក់ស្កូវដូចដែលរាជវង្សានុវង្សពីមុនមកហ្នឹងក៏លះបង់រាជសម្បត្តិហើយក៏ទៅសាងមកខ្លួនជាតបអស័យស្នាក់ធរប្រតិបត្តិសម្រាប់ឈាននៅក្នុងពុជាអង្គអង្គវណ្ណនៅគ្នាអញ្ចឹងណាញោមបានទៅកើតនៅក្នុងមនុស្សដូចគ្នាញោមបានបកើតនៅក្នុងមនុស្សដូចគ្នាហើយតាមរាជកុមារហ្នឹងក៏បានសោយសោយអញ្ចឹងទៅនៅពេលនោះញោមនៅពេលនោះគឺថាទេវតាទេវតាបានទៅកើតនៅឋានសួគ៌ច្រើនណាញោមនេមរាជថ្ងៃមួយក៏គិតបង្កើតថាក្នុងចំណោមបុណ្យទាំងអស់ដែលគាត់បានធ្វើហ្នឹងតើបុណ្យណាមួយដែលធំជាងគេប្រសើរជាងគេដល់ជាងគេណាញោមគាត់ពិចារណាអត់ឃើញថាមិនដឹងបុណ្យមួយណាដល់បងមួយណាចឹងហើយក៏កដៅទៅដល់ព្រះអង្គកដៅទៅដល់ព្រះអង្គព្រះអង្គក៏ចុះមកដើម្បីដោះស្រាយចង្អល់ដែលនឹងរាជវិជានឹងបានឆ្ងល់ថាបងមួយណាដែលគាត់បានធ្វើតែមុនមកនេះភាសាជាងគេណាញោមព្រះអង្គនឹងក៏លេចចំពោះមុខនឹងរាជវិជានឹងហើយក៏ពន្យល់ក៏ពន្យល់នៅរាជជាងថាបុណ្យទាំងអស់មានតែបុណ្យសាងរបស់ខ្លួនទេដែលធំពេលដែលព្រះអង្គនឹងបានដោះស្រាយចង្អល់នឹងហើយនៅរាជជានឹងអាយុច្បាស់ចឹងហើយព្រះអង្គនឹងក៏ត្រឡប់ទៅវិញឋានត្រៃត្រង់វិញណាញោមទៅដល់ឋានត្រៃត្រង់វិញទេវតានៅក្នុងឆ្ងល់ចុះព្រះអន្ទ្រាធិរាជបានប្រភពទៅណាបាញ់មិញគឺសត្វតែត្រឡប់មកវិញឃើញនៅពេលនេះអញ្ចឹងទៅព្រះជានឹងក៏ប្រាប់ថាបាញ់មិញក៏ចុះទៅដោះសេចក្តីសង្ស័យឲ្យព្រះជានមរាជាហើយទេវតាទាំងអស់ឮពលាមថានមរាជានឹងក៏កោតសេចក្តីត្រេកអរ
ពីព្រោះទេវតាទាំងអស់ហ្នឹងដឹងខ្លួនឯងថាមកកើតជាទេវតាហ្នឹងដោយអំណាចនៃនាមរាជាហ្នឹងនាមរាជាហ្នឹងបានបង្ហាត់បង្រៀនសញ្ញោធរអាឲ្យធ្វើអំពើល្អសុចរិតយ៉ាងណាយ៉ាងណាណាក៏នឹកសំណោះចង់ជួបចង់ឃើញចង់ស្ដាប់ធម៌នាមរាជាហ្នឹងឡើងវិញណាយោចឹងហើយក៏ស្នើសុំឲ្យតន្ត្រីរីកនឹងជាងនាមរាជាមកសម្ដែងធម៌នៅឋានត្រៃត្រឹងនៅឋានទេវតាយោសម័យនេះមនុស្សអាចទៅសម្ដែងធម៌នៅឋានទេចឹងក៏ព្រះអន្ទ្រីរីកនឹងប្រើមាលីទេវបុត្រនឹងឲ្យចុះមកយាងនាមរាជានឹងចុះមកយាងនឹងគឺមានរទេះមួយគេហៅថាវេជ្ជយន្តរួតណាញោមវេជ្ជយន្តរួតតឹមសេះណាញោមក្នុងគម្ពីរថាវេជ្ជយន្តរួតហ្នឹងគឺតឹមសេះមាលីទេវបុត្រហ្នឹងគឺថាយកវេជ្ជយន្តរួតហ្នឹងតឹមសេះពីឋានត្រៃត្រង់មកឋានមនុស្សលោកហ្នឹងមិនដល់ឋានមនុស្សលោកហ្នឹងក៏ឈប់នៅខាងមុខប្រាសាទនមរាជាហ្នឹងហើយក៏ចូលទៅជាងនមរាជាទៅតាមការស្នើសុំរបស់ព្រះអង្គទីរីនោះណាញោមនមរាជានឹងក៏ប្រគល់រាជសម្បត្តិទៅឲ្យរាជវង្សានុវង្សមន្ត្រីផ្សេងផ្សេងហើយផ្ដាំផ្ញើឲ្យធ្វើអំពើល្អតទៅទៀតថែរក្សាវិវៀងឲ្យមានសន្តិសុខប្រទេសជាតិឯទាំងមូលណាញោមហើយក៏ទៅសម្ដែងធម៌ដោយការនិមន្តរបស់ព្រះអង្គទីរីនោះជីវេជយន្តនឹងទៅមេលីទេវបុត្រនឹងទៅដល់កដាផ្លូវនៅឃើញថាអូអាចទៅលេងនៅឋាននរុអីបានតានេះអញ្ចឹងក៏សួរព្រះនមរាជនឹងថាព្រះអង្គចង់ទៅដល់ឋានត្រៃត្រឹងតែម្ដងឬក៏ចង់ទៅមើលឋាននរុនមរាជជានឹងក៏ប្រាប់ថាទៅមើលឋាននរុមេលីទេវបុត្រនឹងបរទេសនឹងទៅមើលឋាននរុតាំងពីនរុតូចរហូតដល់នរុធំរហូតធំជាងគេគឺអវជ័យហ្នឹងយំអវជ័យនរុហ្នឹងហើយបានទៅដល់ឋានត្រៃត្រង់ទៅជួបទេវតាទាំងអស់ហ្នឹងជួបនឹងព្រះអិនហើយក៏សំដែងធម៌នៅទីនោះសំដែងធម៌នៅទីនោះអញ្ចឹងធម៌នមរាជនឹងខ្លាំងពូកែណាស់យំព្រោះទេវតាទាំងអស់សុទ្ធតែជាអ្នកបានស្ដាប់បានដឹងបានលើបានយោធរនមរាជនឹងហើយបានទៅការជាទេវតាណាញោមការជាទេវតានៅចង់ស្ដាប់នៅចង់ឃើញនៅចង់លើញោមអញ្ចឹងមនុស្សយើងគ្រប់គ្នាកាលណាបើធ្វើអំពើល្អដល់គេធ្វើអំពើល្អដល់គេគេបានសុខបានចម្រើនទៅគេជួយយើងណាញោមគេជួយយើងអញ្ចឹងយើងខំប្រឹងធ្វើអំពើល្អដល់គ្នានៅគ្នាទៅយើងក៏បានសុខគេក៏បានសុខគ្រប់ជាតិគ្រប់ទីកន្លែងពីយើងអាចតាក់ទងគ្នានៅតែគិតដល់គ្នានៅតែស្រឡាញ់គ្នាណាញោមបាទអញ្ចឹងសូមចម្រើនពរប៉ុណ្ណឹងអញ្ចឹងយ៉ាងម៉េចគេលាខ្លី